ប្រធានជួនប្អូនៗដែលកំពុងសិក្សាស្វែងរក អរគុណសាស្ត្រដែលខ្ញុំយកមកធ្វើនេះគឺភាគច្រើនមានមួយសំណួរពីរសំណួរមួយវិញ្ញាសាមួយវិញ្ញាសាហ្នឹងគឺមានមួយសំណួរមួយសំណួរចេញជារៀងរាល់ឆ្នាំអញ្ចឹងបានជាខ្ញុំលើកមកដោយសារខ្ញុំមានបទពិសោធន៍ខ្ញុំតាមដានស្វែងយល់ពីកន្លងមុនមកពីមុនពីមុនគឺវាមានហេតុនិងផលអញ្ចឹងបានខ្ញុំធ្វើពីទៅទៅដល់ដើម្បីបង្ហាញជូនអូនអូនឲ្យដឹងអញ្ចឹងពីរបៀប វិញ្ញាសាបកធុរទៅទៅបានតាមថាហើយសំណួរដែលគេចេញហ្នឹងមានលក្ខណៈបែបណាអញ្ចឹងខ្ញុំមានបទពិសោធន៍ខ្លះណាស់ដែលស្អាតខ្ញុំបានជួយនឹងការងារនេះខ្ញុំក៏បានបង្ហាញជូនបងប្អូនអញ្ចឹងសូមបងប្អូនទស្សនាជាមួយខ្ញុំនៅការបង្ហាញវិញ្ញាសាបកធុរទៅទៅវិញ្ញាសាឯកទេសហើយចំពោះលោកគ្រូអ្នកគ្រូគឺមានកិច្ចតែងការបង្រៀន ហើយចំពោះបងប្អូនអ្នកសិក្សាគឺមានកម្រិតល្អឬក៏មានកម្រិតល្អរបស់អរអញ្ចឹងនៅក្នុងឆានែលនេះមានសូមតែគ្រប់ហើយបងប្អូនក្រុមទៅចុចឡាយទៅ Subscribe តាមសេចក្តីថ្លែងខ្ញុំក្តាប់មកសំណួរសំណួរទីមួយគឺថាតើចរន្តនៃលំហូរធនធានមនុស្សសកលនៅក្នុងសម័យសកលភាវនីយកម្មមានអត្ថប្រយោជន៍អ្វីខ្លះមកលើការអភិវឌ្ឍប្រទេសចំពោះមុនឆ្លងសំណួរបានអូនធ្វើជាចរន្តនៃលំហូរនិងពាក្យសម័យសកលភាវនីយកម្មចំពោះមានអត្ថន័យយ៉ាងម៉េច អូស្វែងទូឡាហើយបានប្អូនអាចឆ្លើយសំណួរតើចរន្តនៃលំហូរធនធានមនុស្សសកលនៅក្នុងសម័យសកលភាវនីយកម្មនេះមានអត្ថប្រយោជន៍ខ្លះលើការអភិវឌ្ឍប្រទេសចឹងមនុស្សធនធានមនុស្សជួយអភិវឌ្ឍប្រទេសបែបណាខ្លះចឹងសូមបងប្អូនរៀបចំឲ្យបានត្រង់ត្រូវឬក៏ចំក្នុងបង្ហាញចម្លើយបងប្អូនអាចខមមិននៅក្នុងក្រុមឬ share ចំណុចទី2ចម្លើយជួនភ្លៀងតាមដងតាក់សមាសនេះទី2សំណួរទី2សួរថាតើអ្វីខ្លះដែលកុមារនិងយុវជនខ្មែរត្រូវយកចិត្តទុកដាក់រៀនសូត្រដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់សង្គមដែលអាចនឹងចំណេះដឹងនិងជំនាញអញ្ចឹងសំខាន់ណាស់ចំណេះដឹងនិងជំនាញការមកអូននឹងចំណេះដឹងអូននឹងតើជាជំនាញអញ្ចឹងតើ អ្វីខ្លះដែលកុមារនិងយុវជនខ្មែរត្រូវយកចិត្តទុកដាក់រៀនសូត្រអញ្ចឹងគឺថាកត្តាអ្វីដែលកុមារនិងយុវជនត្រូវយកចិត្តទុកដាក់រៀនសូត្រដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់សង្គមនិងអាចនឹងចំណេះដឹងជំនាញទៅមើលសំណួរទី3សំណួរទី3សួរថា តើអ្នកត្រូវធ្វើដូចម្តេចតើអ្នកត្រូវធ្វើដូចម្តេចដើម្បីជួយលើកកម្ពស់គុណភាពអប់រំដល់យុវជនខ្មែរជំនាន់ក្រោយឱ្យក្លាយជាផលិតករសម្រាប់ឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនៅក្នុងធនធានមនុស្សសកលលោកនៅក្នុងតំបន់អាស៊ាននេះឆ្នាំខាងមុខ ต้องการจะช่วยดึงแรงงานไปเลือกคนทุกคนเพื่อเอาผลประโยชน์เลือกคนที่เอาผลประโยชน์ไว้ในสิ่งสำคัญจะนำเขาไปช่วยเพื่อประกอบจึงเลือกคนที่เอาผลประโยชน์ไว้สำหรับช่วยตอบตัวในองค์ประกอบที่สำคัญนี้ในเรื่องทุนเทียนมนุษย์สกปรกในขณะดังกล่าวนั้นเป็นหนึ่งขั้นบกทุกองค์เราดังไปใบสมนุนที่นี้สมนุนสกปรกใหม่เหมือนเขาจะหมดจริงต่อจังบางทีคุณเลือกตัวมา ท่านสิ่งต่างๆในสวรรค์ในดวงจันทร์ต่างๆให้เกิดตัวดังฉันนะผมเอาเงิน
ដែលសារ៉ៃជួយក្នុងជីវិតរបស់ខ្ញុំទៅបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេសូមអរគុណដែលចង់ចូលរួមចំណែកទៅ subscribe និងអនុញ្ញាតសូមគោរពតាមដាន